កំពង់ផែដែលគេចតទូកឡើងជីកណូតចុះកណូតអីហ្នឹងបងប្អូនចានេះគឺកំពង់ផែគេចាធំហ่ะហើយកណូតបើករហូតពួកអីនៅនេះគេធ្វើដំណើរតាមជើងទឹកណាហើយក្តៅមែនតើនេះកូនខ្ញុំម៉ែចាដោះអាវដោះអីអស់ហើយឫសាក្តៅពេកអូចាបងប្អូននេះគឺជាកំពង់ផែដែលយើងឡើងចុះទូកចានឹងគឺជាម៉ាស៊ីនដែល scan សបុត្រសម្រាប់យើងចូលទៅជិះទូកជិះកណូតហ្នឹងណាឥឡូវនេះញ៉ាំអីហើយបងប្អូនដល់ពេលបានញ៉ាំអីហើយចឹងទៅរៀងមានកម្លាំងតិចពួកអីនៅនេះក្តៅហើយហប់ហ្នឹងហើយហើយឥឡូវហ្នឹងក៏ពោដើរមើលទីក្រុងគេតិចចានេះមើលផ្កាយគេស្អាតហ៎គេដាក់ដាំតាំងលម្អហ្នឹងណាហើយតិចទៀតខ្ញុំជិះឡានក្រុងនិយាយទៅទៅឆ្នេរសមុទ្រណាគឺថាត្រូវជិះកណូតយូរដែរចិត្តកន្លះម៉ោងដល់ពេលមកដល់កន្លែងនេះហើយចុះពីកណូតនោះមកត្រូវជិះឡានក្រុងមកតង់ទៀតបានទៅដល់ឆ្នេរអញ្ចឹងឥឡូវហ្នឹងតិចទៀតខ្ញុំឡើងលើឡានក្រុងហើយចាហើយនិយាយទៅអត់ដែរមកស្គាល់ទេឆ្នេរនៅនេះអញ្ចឹងចាំមើលមើលស្អាតប៉ុណ្ណាចាបងប្អូនឥឡូវនេះខ្ញុំនឹងបដិយោទេសភាពនៅកំពង់ផែនៃទីក្រុងលីដូយបងប្អូនបានមើលចាកំពង់ផែហ្នឹងគឺមានឡានក្រុងដែរចាខាងនោះគឺខាងយើងចុះទូកឡើងទូកហើយឡានក្រុងគឺរត់នៅតាមផ្លូវខ្នល់ហ្នឹងចាចំណែកឯនេះវិញគឺជាម៉ាស៊ីន scan សបុត្រដែលយើងចូលទៅជីកណូតជីអីហ្នឹងបងប្អូនមុននឹងយើងចូលជីកណូតចូលអីយើងត្រូវដាក់សបុត្រ scan សិនចាបានវាបើកទ្វារឲ្យហើយសបុត្រជីកណូតជីអីហ្នឹងគឺថ្លៃបងប្អូនពីព្រោះអីយើងទៅណាយើងត្រូវទិញសបុត្ររហូតអញ្ចឹងសបុត្រហ្នឹងអត់ថោកទេចាទេសភាពគេគឺថាស្រស់ស្អាតមែនទែនបងប្អូននិយាយទៅនេះគឺជាទីក្រុងទឹកតែម្ដងណាយើងទៅណាក៏យើងជិះកណូតយើងទៅណាក៏យើងជិះទូកដែរបានងាយស្រួលចាបើថាបើកឡានបើកអីវិញគឺថាបើកបានដូចគ្នាប៉ុន្តែវាឆ្ងាយវាអត់លឿនដូចយើងជិះទូកជិះកណូតទេចាចានេះគឺវីដេអូថ្ងៃទី1ដែលខ្ញុំបានដើរនៅទីក្រុង Venice ហ្នឹងណាហើយដើរទៅគឺថាបបាបងប្អូនដូចសារថ្ងៃទី1អត់មាន SIM card អត់មានអ៊ីនធឺណិតអីចឹងទៅគឺថាបបារោផ្លូវដើរមែនទែនចាឥឡូវនេះកំពុងជិះឡានក្រុងរោមើលឆ្នេរសមុទ្រណាប៉ុន្តែដោយសារអត់មានអ៊ីនធឺណិតចុចហើយជាលើកទី1ផងអញ្ចឹងថ្ងៃទី1នេះគឺរោឆ្នេរសមុទ្រអត់ឃើញទេចាដោយសារតែរោឆ្នេរសមុទ្រយូរពេករត់ឃើញអញ្ចឹងទៅក៏នាំគ្នាជិះឡានក្រុងមកវិញហើយក៏ឡើងកណូតឡើងអីត្រឡប់មកកន្លែងគេងវិញណាបងប្អូនចាអញ្ចឹងវីដេអូមួយនេះនឹងខ្ញុំសូមបញ្ចប់តែត្រឹមនេះចាចាំជួបគ្នានៅវីដេអូក្រោយទៀតណាបងប្អូនពួកអីវីដេអូក្រោយក្រោយទៀតនឹងមានកន្លែងដំណើរកំសាន្តល្បីល្បីនៅទីក្រុង Venice នេះបន្តទៀតដែរចាអញ្ចឹងសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់ចាសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយសូមជួយ Like ជួយ Share បានច្រើនណាស់បងប្អូនចាអញ្ចឹងសូមបងប្អូនរីករាយទស្សនានៅទេសភាពតាមមាត់សមុទ្រនៃទីក្រុងទឹកចាប្រទេសអ៊ីតាលីទាំងអស់គ្នាណាបងប្អូនចាជម្រាបលា